កូរ៉េខាងជើងបាញ់មីស៊ីលប្រហែល40គ្រាប់ក ਿਤ ្រឹមពេលនេះគណៈ UN និងអាមេរិកបន្តថ្កោលទោសកូរ៉េខាងជើងនៅថ្ងៃប្រហ័សទី6ខែតុលាបានបាញ់កម្មជ្រួចមីស៊ីលប្លោងរយៈចម្ងាយខ្លីចំនួន2គ្រាប់ទៀត ចូលទៅក្នុងសម្ពុតក្នុងទីដៅប្រទេសជប៉ុនការបាញ់មីស៊ីលបន្ទាំនេះកើតឡើងបន្ទាប់ពីការវល់ត្រឡប់នៃនីវៀវផ្ទុកយន្តហោះអាមេរិកទៅកាន់ដំបង់និងកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីឆ្លើយតបទៅនឹងការបាញ់បង្ខោះមីស៊ីលនាពេលថ្មីៗនេះរបស់កូរ៉េខាងជើងការបាញ់មីស៊ីលនេះគឺជាលើកទី6ក្នុងរយៈពេល12ថ្ងៃនិងជាលើកដំបូងចាប់តាំងពីកូរ៉េខាងជើងបានបាញ់មីស៊ីលរយៈចម្ងាយមធ្យម Irbm ទៅលើប្រទេសជប៉ុនកាលពីថ្ងៃអင်္ဂါដែលបានជំរុញឲ្យមានការវឹកហាត់រួមគ្នារវាងកងទ័ពកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិក ការបាញ់បមកនេះត្រូវបានរាយការដោយអគ្គសេនាធិការចម្រុះរបស់កូរ៉េខាងត្បូង JCS និងរដ្ឋាភិបាលជប៉ុន JCS របស់កូរ៉េខាងត្បូងបានបញ្ជាក់ថាមីស៊ីលត្រូវបានបាញ់ចាញ់ពីក្បែររដ្ឋធានីព្យុងយ៉ាងរបស់កូរ៉េខាងជើងនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida បានប្រាប់អ្នកយកព័ត៌មានថានេះគឺជាលើកទី6ក្នុងរយៈពេលពេលដ៏ខ្លីដោយគ្រាន់តែរាប់ពីចុងខែកញ្ញានេះពិតជាមិនអាចអត់ឱនបាន តាមបានបងខុននេះបានធ្វើឡើងប្រហែល1ម៉ោងបន្ទាប់ពីកូរ៉េខាងជើងបានថ្កោលទោសสหរដ្ឋអាមេរិកចំពោះការលើកឡើងទៅកាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអំពីវិធីនានាកាលឆ្លើយតបរបស់กองទ័ពប្រជាជនកូរ៉េរបស់ទីក្រុងព្យុងយ៉ាងចំពោះសម្ព័ន្ធរួមគ្នារវាងកូរ៉េខាងត្បូងនិងអាមេរិកទីក្រុងព្យុងយ៉ាងបានលើកឡើងថាការសាឡាងកម្មជ្រូចមីស៊ីលរបស់ខ្លួនគឺជាប្រតិកម្មចំពោះចលនាយោធារបស់សម្ព័ន្ធមិត្តទាំងបីនៅក្នុងសេចក្តីថ្លែងការណ៍ ជេញផ្សាយដោយក្រសួងការបរទេសកូរ៉េខាងជើងពួកគេក៏បានផ្កតទុះទីក្រុងវ៉ាស៊ីនតោនចំពោះការបញ្ជូនមកវិញនៅនាវាផ្ទុកយន្តហោះអាមេរិកចូលមកឧបទ្វីបកូរ៉េដែលបញ្ជាក់ថាវាបានកម្រាមកំហែងយ៉ាងខ្លាំងដល់ស្ថិរភាពនៃស្ថានភាពនាវា USS Ronald Reagan និងក្រុមវាយប្រហារនៃនាវាចំបាំងដែលអមដំណើរត្រូវបានដាក់ពង្រាយឡើងវិញភ្លាមភ្លាមជាការឆ្លើយតបទៅនឹងការបាញ់មង្ហោអាយអ៊អ៊មរបស់កូរ៉េខាងជើងលើប្រទេសជប៉ុនសហរដ្ឋអាមេរិកបានចោទប្រកាន់ចិននិងរុស្ស៊ីកាលពីថ្ងៃពុធថាបានអនុញ្ញាតឲ្យមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនដឹកល្បងមីស៊ីលបន្ថែម ដោយរៀបរៀងការប៉ុនប៉ងពង្រឹងកិច្ចទំនាក់ទំនងរបស់ក្រមព្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលើទីក្រុងភ្នំយ៉ាំងជុំវិញកម្មវិធីអាវុធនុយក្លេអ៊ែនិងមីស៊ីលប្លោករបស់ពួកគេប្រធាននីតិប្បញ្ញត្តិកូរ៉េខាងត្បូងលោកយុនសុកយុលដែលបានជួបពិភាក្សាជាមួយលោកគីស៊ីដាតាមទូរសាពនៅថ្ងៃប្រហ័ បានប្រាប់អ្នកសាព័ន្ធដើមថាប្រទេសរបស់លោកនឹងធានាសន្តិសុខរបស់ខ្លួនតាមរយៈសម្ព័ន្ធភាពជាមួយសហរដ្ឋអាមេរិកនិងកិច្ចសហប្រតិបត្តិការជាមួយប្រទេសជប៉ុនលោកបានបន្តថានីវផ្ទុកយន្តហោះអាមេរិកបានចូលដល់ទឹកពីកូរ៉េខាងត្បូងកាលពីថ្ងៃទី9ពុន បន្ទាប់ពីនោះក្រុមប្រឹក្សាសន្តិសុខជាតិរបស់លោកយុនបានប្រមានថាកូរ៉េខាងត្បូងនឹងប្រជុំមុខនឹងការឆ្លើយតបយ៉ាងខ្លាំងក្លាពីអត្រាជាតិជុំវិញការសាររបស់នេះទន្ទឹមនឹងនេះរដ្ឋមន្ត្រីការពារជាតិជប៉ុនលោកយ៉ាស៊ូកាซ៊ូហាម៉ាដា បាននិយាយថាទីក្រុងតូក្យូបានធ្វើការតវ៉ាយ៉ាងខ្លាំងក្លាជាមួយកូរ៉េខាងជើងជុំវិញការបាញ់បង្ហោះនៅថ្ងៃព្រហស្បតិ៍តាមរយៈគណៈប្រតិភូនៅទីក្រុងប៉េកាំងលោកបានសង្កត់ធ្ងន់ថាមីស៊ីលទី1ដែលបាញ់នៅថ្ងៃព្រហស្បតិ៍ទំនួងជាហោះទៅរយៈកំពស់ប្រហែល100គីឡូម៉ែត្រនិងចម្ងាយ350គីឡូម៉ែត្រខណៈដែលមីស៊ីលទី2មានរយៈកំពស់បានស្មារណ50គីឡូម៉ែត្រនិងគ្របដណ្ដប់បានចម្ងាយ800គីឡូម៉ែត្រដែលទំនួងជាហោះហើ ក្នុងកុនឡងមិនទៀងទាត់លើបិនុសលោកអហាម៉ាដាបានប៉ាប់នយោបាយពលរដ្ឋថាកូរ៉េខាងជើងបានបង្កើនការបង្កហេតុរបស់ខ្លួនដោយអត់ជប់ឈោនឹងឯកតោភីគីជាពិសេសចាប់តាំងពីដើមឆ្នាំនេះមកកម្មជ្រួចមីស៊ីលផ្លោងរយៈចម្ងាយខ្លី SRBM ថ្មីថ្មីបំផុតរបស់កូរ៉េខាងជើងត្រូវបានរចនាឡើងដើម្បីហោះហើរលើកុនឡងទៀតហើយមានសក្តានុពលសម្មុយយុត បានបង្កភាពស្មុគស្មាញក្នុងការស្វែងរកនឹងស្ទាក់ចាប់ពួកវីកូរ៉េខាងជើងបានបាញ់មីស៊ីលប្រហែល40គ្រាប់នៅឆ្នាំនេះកាលវិភាគកំណត់ត្រារបស់វីបានចាប់ផ្តើមនៅក្នុងខែមករាជាមួយនឹងការបាញ់បង្ខោះមីស៊ីលដែលមានលបួនលឿនជាងសំលេងថ្មីហើយបានបន្តរួមបញ្ចូលមីស៊ីលរយៈចម្ងាយឆ្ងាយ S-300 ត្រូវបានបាញ់ចាញ់ពីរដ្ឋយន្តផ្ទៃដីអាកាសយានដ្ឋាននិងនាវាមួយទឹកមួយហើយកម្មជ្រួចមីស៊ីលប្លោងអន្តរទ្វីប ICBM ត្រូវបានបាញ់ជាលើកដំបូងចាប់តាំងពីឆ្នាំ2017គណៈថ្មីថ្មីនេះ IRBM បានបាញ់ពីលើប្រទេសជប៉ុនជួញវិញបញ្ហានេះអគ្គរដ្ឋទូតរងប្រចាំអង្គការសហប្រជាជាតិរបស់ប្រទេសចិនលោកហ្គេងស៊ូអាងបាននិយាយថាក្រុមពិគ្រោះសន្តិសុខចាំបាច់ត្រូវដារទូននីតិស្ថាបនិកជំនួញឲ្យការពឹងផ្អែកទៅលើវោហារសាស្ត្រឬការដាក់សម្ពាធខ្លាំងកាលពីខែឧសភាប្រទេសចិននិងរុស្ស៊ី បានវេតូការជំរុញដែលដឹកនាំដោយสหรัฐอเมริกาក្នុងការដាក់ទណ្ឌកម្មបន្ទាយរបស់អង្គការสหประชาชาติលើเกาหลีខាងเหนือជុំវិញការបាញ់មីស៊ីលប្លោកជាថ្មីរបស់เกาหลีខាងเหนือ